รีบสู้ปกไม้บางปอนต่างគ្នានៅក្នុងថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូមួយដែលនិយាយតាក់ទងទៅនឹងទស្សនៈល្អៗរបស់លោក Steve Jobs ផងដែរហើយមុននឹងចូលទៅកាន់វីដេអូសូមពុកម៉ែបងប្អូនជួយចុច like Subscribe លើ Channel YouTube របស់ខ្ញុំផងបាទលោក Steve Jobs គឺគាត់បានកើតនៅក្នុងឆ្នាំ1955ហើយលោកបានទទួលមរណភាពនៅក្នុងឆ្នាំ2011ផងដែរហើយក្រោយដែលពេលលោកបានទទួលមរណភាពអ្នកដែលបន្តតំណែងនៅក្នុងក្រុមហ៊ុន Apple របស់គាត់គឺលោក Tim Cook ដែលបន្តតំណែងនេះរហូតមកដល់ពេលបច្ចុប្បន្ននឹងផងដែរហើយនៅក្នុងឆ្នាំ2023ហ្នឹងទើបតែនឹងបញ្ចេញនៅទូរស័ព្ទ model iPhone នៅទូរស័ព្ទ iPhone 15 Pro Max ឬជា iPhone ផ្សេងនិងផលិតផលដូចជា computer AirPods ហើយនិងផលិតផលផ្សេងទៀតរបស់ក្រុមហ៊ុន Apple បានបញ្ចេញច្រើនមែនទែនក៏ដូចជាជោគជ័យខ្លាំងនៅក្នុងវិស័យអេឡិចត្រូនិកនិងបច្ចេកវិទ្យាអញ្ចឹងចាំមើលថាទស្សនៈល្អៗរបស់លោក Steve Jobs មានអីខ្លះកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាអញ្ចឹងអូខេយើងចូលទៅកាន់វីដេអូទាំងអស់គ្នាបាទ Steve Jobs ត្រូវបានគេចាត់ទុកថាជាជនបដិវត្តន៍បច្ចេកវិទ្យាមួយរូបដែលធ្វើឲ្យមានការផ្លាស់ប្ដូរពិភពលោកតាមរយៈការបង្កើតទូរស័ព្ទដ៏ឆ្លាតវៃនោះគឺ Smartphone ឈ្មោះថា iPhone កាលនៅមានជីវិតលោកធ្លាប់ជាមហាសេដ្ឋីលំដាប់ថ្នាក់ទី110ដែលមានទ្រព្យសម្បត្តិប្រមាណ$7,000 លានអាមេរិកនៅក្នុងឆ្នាំ2011និងជាមនុស្សដ៏មានឥទ្ធិពលជាងគេទី17ក្នុងលោកនាឆ្នាំ2010ក្រោយលាចាកលោកដោយសារជំងឺមហារីកលំពែងក្នុងខែតុលាឆ្នាំ2011លោកបានបន្សល់ទុកនៅកេរ្តិ៍ឈ្មោះនិងគំនិតទស្សនៈជាច្រើនសម្រាប់មនុស្សជាតិទី1លោកបាននិយាយថាពេលវេលាសម្រាប់អ្នកមានកំណត់សូមកុំចំណាយពេលវេលាដោយឥតប្រយោជន៍សម្រាប់ជីវិតអ្នកដទៃទី2មានវិធីតែមួយគត់ដើម្បីធ្វើការងារមួយឲ្យបានល្អនោះគឺស្រឡាញ់ការងារដែលអ្នកធ្វើទី3កុំបណ្ដោយឲ្យការរំខានពីខាងក្រៅនៃការយល់ឃើញអ្នកដទៃប៉ះពាល់ដល់សម្លេងខាងក្នុងរបស់អ្នកទី4សមិទ្ធផលដ៏អស្ចារ្យក្នុងអាជីវកម្មមួយมันអាចកើតឡើងដោយបុគ្គលតែម្នាក់នោះទេវាកើតឡើងដោយសារមានការរួបរวมធ្វើដោយក្រុមមនុស្សទី5ការច្នៃប្រឌិតគឺជាកត្តាវាស់វែងភាពខុសគ្នារវាងអ្នកដឹកនាំនិងអ្នកក្រោមបង្គាប់ទី6នៅតែឃ្លាននៅតែល្ងងទី7ពេលបញ្ហាកើតមាននៅពេលអ្នកបង្កើតអ្វីមួយរឿងដែលល្អបំផុតគឺអ្នកត្រូវតែទទួលយកបញ្ហានោះហើយធ្វើឲ្យបានល្អប្រសើរបំផុតសម្រាប់ការបង្កើតអ្វីថ្មីផ្សេងទៀត8ទៅបង្កើតអ្វីដែលថ្មីនៅថ្ងៃស្អែកប្រសើរជាងអង្គុយកើតទុកនៅរឿងដែលបានកើតឡើងពីម្សិលមិញ9មនុស្សចាស់អង្គុយចុះហើយសួរថាអានេះស្អីគេប៉ុន្តែក្មេងវិញសួរថាតើខ្ញុំអាចប្រើវាបានអីខ្លះទី10ការ design មិនមែនគ្រាន់តែធ្វើឲ្យវាស្អាតនិងឲ្យគេចូលចិត្តប៉ុណ្ណោះទេការ design គឺធ្វើយ៉ាងណាឲ្យវាដំណើរការបានយ៉ាងល្អ11មានតែមនុស្សដែលគិតឆ្កួតថាចង់ផ្លាស់ប្ដូរពិភពលោកទើបអាចធ្វើការងារនេះបានក្រោយមរណភាពរបស់ក្រុមហ៊ុន Apple ត្រូវបានគ្រប់គ្រងដោយលោក Tim Cook ដែលត្រូវបានបន្តធ្វើឲ្យក្រុមហ៊ុនមានភាពល្បីល្បាញប្រកបដោយការប្រកួតប្រជែងខ្លាំងក្លាបំផុតបាទសម្រាប់ទស្សនៈរបស់លោក Steve Jobs ខ្ញុំក៏សូមបញ្ចប់នៅត្រឹមតែប៉ុណ្ណេះដែលខ្ញុំបានដកស្រង់ចេញពីសៀវភៅមនុស្ស100គំនិត1000នៅត្រង់ចំណុចដែលលោក Steve Jobs គាត់បានបន្សល់ទុកនៅទស្សនៈរបស់គាត់បាទសូមអរគុណអ្នកទាំងអស់គ្នា